捉不住影，一追趕變更深，前行仍無盡處。人間太大，萬個可能爭猜算誰共你我相遇。真知錯不止到此，想改變歷史，改寫故事，命裏創傷，為何沒法追知？មើលទៅខ្លាំងដូចជាអបអរខួរកំណត់ឲ្យឯងរីខួរកំណត់ទីនេះក៏ល្អដែរបាននៅយ៉ាងសេរីភាពស័ក្តិសមនឹងឯងកុំគិតតែលេងសប្បាយពេកភ្លេចដល់ខ្ញុំនោះណាត្រូវពេលនេះខ្ញុំជួបនិស្សិតម្នាក់ដោយឯងមែនទែនគេចូលចិត្តធ្វើដោយឯងពេលចេញពីរៀនក៏សួររឿងផ្សេងពីខ្ញុំដោយឯងបេះដាក់តែម្ដងកាដូខួរកំណាននៅ Game Center មានចុះតម្លៃខួរកំណានកុំភ្លេចទៅមើលផងណាអាឈិញខ្ញុំនឹកឃើញឯងណាសង្ឃឹមថាឯងនៅភពមួយទៀតនឹងបំភ្លេចរឿងអាក្រក់ដែលកើតឡើងចោលឲ្យអស់មានជីវិតដ៏ល្អដោយពេលដែលខ្ញុំទើបទៅស្គាល់ឯងមានក្តីសុខហើយឯងរស់រាយខ្ញុំណាត់អបអរថ្ងៃកំណើតជាមួយប្អូនស្រីឯងហើយចាំខ្ញុំមករកឯងទៀតណាសម្លាញ់អាឡូអាជីនបងចូលមករកអាជីនពេលនេះបងត្រឡប់ទៅដូរកៅអៅហើយទៅទទួលអូនអូខេម៉ាក់ខំទៅផ្ទះដូរខោអាវកូនក៏ត្រូវតែងខ្លួនឲ្យស្អាតបន្តែងម៉ាក់មិនបាច់អស់ពេកទេគ្រាន់តែទៅហូបបាយនៅថ្ងៃកំណើតកូនទៅហូបបាយជាមួយគេមិនហូបនៅផ្ទះអ្នកណាទៅអននោះហេពីនេះល្អទេឬមួយទៅម៉ាក់ហេតុអីយកចិត្តទុកដាក់យ៉ាងនេះម៉ាក់ពេញចិត្តអាជីនមែនទេក្រែងម៉ាក់បារម្ភថាម៉ាក់គាត់មិនល្អជាមួយខ្ញុំមិនចង់ឲ្យពួកយើងតាក់ទងគ្នាអីគឺថាខាងនោះខំទៅសុំទោសម៉ាក់ដល់ហាងហើយម៉ាក់មិនចិត្តចង្អៀតទេអ្នកស្រីស៊ីងល្អមែនតើដល់អ្នកស្រីនៅខ្ញុំឃើញថាទីនេះចុះតម្លៃទើបខ្ញុំចង់នាំប្អូនថ្លៃម្សាលបងថ្មីដែរអ្នកស្រីតែមែនហើយលើកមុនបងថ្លៃខ្ញុំមកម៉ាសាមុខទីនេះប្រាប់ថាអ្នកស្រីថ្មីដៃល្អណាស់ធ្វើរួចហើយស្បែកទន់ដូចក្មេងជាងវ័យ10ឆ្នាំទើបខ្ញុំចង់សាក់មើលដែរព្រោះភ្ញៀវថែរក្សាស្បែកបានល្អរឿងថែរក្សាស្បែកបានល្អត្រូវតែលើកឲ្យអ្នកស្រីស៊ីងមើលចោះណាខើតឡានមុខមាត់ក៏ស្អាតចរិតក៏ល្អព្រោះការរកអ្នកស្រីទាំងអស់ខ្ញុំថាពីមុនខ្ញុំប្រហែលជាមើលខហើយម្យ៉ាងទៀតពេលនេះពួកគេតាក់ទងគ្នាយ៉ាងមានក្តីសុខមែនហើយខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តណាស់បើពីមុនពួកយើងធ្លាប់មានទំនាស់ឬយល់ច្រឡំអ្វីនោះក៏បំភ្លេចវាចោលទៅកុំប្រកាន់ពួកយើងអីកុំនិយាយអញ្ចឹងចាប់ពីពេលនេះទៅបងទាំងពីរខ្លាចជាសាច់ញាតិហើយពេលនេះត្រូវចេះសាមគ្គីគ្នាយល់ស្របទីមែនហើយហេអ៊ំស្រីនិយាយអញ្ចឹងប៉ិតអីរឿងនេះមិនសំខាន់ទេអើយដែលសំខាន់ពេលនេះគឺជួយរើខោអាវឲ្យកូនទៅដេតថ្ងៃកំណើតកូនមានតែខោអាវដើរលេងទាំងអស់គ្មានមួយណាចេញដេតបានសោះអេមួយនេះប្រហែលប្រាការបានសាក់ឡងមើលទៅបានហើយមិនបាច់ទេម៉ាក់ខ្ញុំស្លៀកពាក់អីក៏អាជីនពេញចិត្តដែរហើយកូននេះនឹកឃើញហើយស្លៀកឈុតដែលគាត់សារភាពស្រឡាញ់ខ្ញុំបើទៅហាងដដែលកូនមិនខ្មាស់ទេហ៎មិនអីទេកាលនោះជារោងអាហារនៅប៉ូប៉ូលី
បើគាត់ហ៊ាននាំទៅទីនោះគាត់មិនរស់នោះទេ យ៉ាងណាត្រូវតែតែងខ្លួនឲ្យស្អាត ម៉ាក់និយាយត្រូវណាត្រូវតែតែងខ្លួនឲ្យស្អាតណាបងស្រីខ្ញុំយកស្បែកជើងកែងខ្ពស់មកឲ្យច្រើនគូរើសគូណាដែលសមជាមួយឈុតតែងខ្លួនឲ្យស្អាតមុនចេញពីផ្ទះ បងពាក់ទៅដែរមិនស្រួលពាក់ខោអាវដែលពាក់ជាប្រចាំបានហើយលើសឹងអី មិនបានកុំខ្វះសុជីវធម៌កុំព្រួយអីពួកយើងចាត់ការឲ្យ មិនដែរខ្ញុំតែងខ្លួនស្អាតទេខ្លាចអីអញ្ចឹងខ្ញុំទៅដល់វិញ មិនមែនទេអូនតែងខ្លួនបែបនេះស្អាតណាស់តែមិនសូវសមនឹងផែនការរបស់រៀបចំទុកថ្ងៃនេះប្រហែលទេ បងរៀបចំផែនការអីបងប្រាប់ថាទៅផ្ទះដូរកៅអៅមិនក៏ស្លៀកពាក់បែបនេះ អូនដឹងថាថ្ងៃនេះថ្ងៃស្អីទេ ថ្ងៃកំណត់ខ្ញុំ ថ្ងៃរាហូចាប់ច័ន្ទមានរាហូចាប់ច័ន្ទថ្ងៃកំណើតអូនយើងនៅឡើងភ្នំពេញនេះមើលជាមួយគ្នា អូតែមើលរាហូចាប់ច័ន្ទនេះអញ្ចឹងខ្ញុំទៅដល់ឈិតឲ្យសមជាងនេះ មិនចាំបាច់ទេយើងហូបបាយក្នុងហាងវិញទៅ តែខ្ញុំចាំមើលប្រច័នទៅឡើងភ្នំវិញតែតា អូនសប្បាយជើងកែងទៅរួចដែរទេ ប្រកាសជារួចតោះឡើងឡាន ចាប់ផ្ដើមហើយយើងឆាប់ឡើងទៅភ្នំមើលទៅ មិនបាច់ប្រញាប់ទេនៅមានពេលកន្លះម៉ោងទៀត ខ្ញុំចាំមើលបែបពេញឆាប់ទៅឥឡូវឡើង ណាអូនមកនេះទេមើលអូនចុះប្រាប់ឲ្យថាកុំប្រញាប់ពេកទម្រាំទៅដល់កំពូលភ្នំ10នាទីណា ពិបាកមែនដោះស្បែកជើងចេញល្អជាង យើងបានទៅចាប់ចោលមិនបាច់ធ្វើបែបនេះទេបើអូនជួយខ្លួនម៉ាក់បងនឹងបារម្ភណា ម៉ាក់បងបារម្ភហើយបងមិនបាច់បារម្ភទេអី មកចាំបងអៀវអូនឡើងទៅ តែរួចដែរអីហើយកុំប្រាប់ថាខ្ញុំធួណាបើបងដកដង្ហើមមិនតាន់គិតយ៉ាងម៉េចបានណាមើលព្រះច័ន្ទជាមួយ ដកដង្ហើ ខ្ញុំ មមិនទាន់អូនក៏ជួយផ្លុំខ្យល់ឲ្យបងតោះឲ្យចាប់ទៅ បងនិយាយឲ្យណា ដល់ហើយ អាលិនតែហើយចាប់ផ្ដើមហើយហេបងមើលចា អូនបិទភ្នែកទៅបើកភ្នែកបានហើយ អើខ្ញុំមែនទេ ឬថ្ងៃកំណើតទំនៀមដែលធ្លាប់មានខ្វះមិនបានទៅ អរគុណហើយ អូនញញឹមមិនអៀនបែបនេះ មុននេះខ្ញុំស្មានតែបងឲ្យចិញ្ចៀនខ្ញុំចឹងក្រោយខ្លាចជាខ្សែកតែទោះជាថ្ងៃនេះបងឲ្យចិញ្ចៀនខ្ញុំក៏ខ្ញុំមិនយល់ព្រមដែរត្រូវតែឲ្យបងចាំសិន ដឹងហើយថាអូនត្រូវតែនិយាយបែបនេះទើបបងមិនឲ្យចិញ្ចៀនអូន ផ្ដេសផ្ដាស តាមពិតបងធ្លាប់ចង់ទិញចិញ្ចៀនឲ្យអូនតែបងចង់ឲ្យអូនគិតឲ្យល្អចិត្តត្រជាក់បន្តិច បើសិនឲ្យខ្ញុំគិតឲ្យច្បាស់សិនខ្ញុំប្រហែលត្រូវប្រើពេលគិតយូរបងចាំសិនទេ បងសុខចិត្តចាំបងជួយពាក្យឲ្យណា បងតាំងចិត្តរើឲ្យអី យប់នេះមកមើលរាហូចាប់ច័ន្ទធ្វើជាអនុស្សាវរីយ៍បងខ្លាចពេលអូនចាស់ហើយគឺអូនភ្លេច បងនឹងហេតុដែលចាំមិនបាន អេមានផ្កាយធ្លាក់ឆាប់បានស្រាន់ទៅ អូនជឿរឿងបែបហ្នឹងដែរ ពេលមុនខ្ញុំមិនជឿពេលស្គាល់បងទើបខ្ញុំចាប់ផ្ដើមជឿខ្ញុំចង់ឲ្យយើងនៅជាមួយគ្នារហូតទៅមិនថាមានរឿងអីកើតឡើងក៏សូមឲ្យមានសេចក្តីសុខដូចពេលនេះ មិនបាច់បានស្រន់ទេយើងត្រូវតែបាននៅជាមួយគ្នារហូតទៅបងមិនទៅណាចោលអូនទេ
យើងអត់មានកូនប្រុស ខ្ញុំមកវិញហើយ ឯងមកធ្វើជាកូនប្រុសជើងទៅតើបានដែរទេអា ខ្ញុំក៏ចង់ធ្វើកូនប្រុសដែរលោក កូន ប៉ា ប៉ា លោកប៉ា អេនាំគ្នាធ្វើស្អីមិនក៏ស្វឹងបែបនេះ កូនមកវិញល្អហើយហូបបាយរួចពួកគេនាំគ្នាផឹកស្រា មានរឿងអីមិនក៏សប្បាយចិត្តយ៉ាងនេះ សៀវប៉ាមកអបអរថ្ងៃកំណើតឲ្យបង នេះខ្ញុំមានកាដូមកខ្ញុំទៅទិញកងានខ្វាយពីសិនជីងមកទិញនំខេកមកដែរដើម្បីអបអរថ្ងៃកំណើតខឺឡាន់មកវិញហើយនៅ បងទៅជាមួយ ណាត់មិត្តភក្តិតុង អហ៎ខ្ញុំយកទៅទុកផ្ទះបាយឲ្យឯងទៅមើលទូរទស្សន៍ចា អូ ថ្ងៃនេះមានបាតុភូតច័ន្ទគ្រីប្រជាជនជាច្រើនត្រៀមខ្លួនទៅមើលប្រច័ណ្ឌមើលបាតុភូតលើកនេះហើយពេលនេះធ្វើយ៉ាងម៉េចទៅបងស្រីខ្លាចសៀវប៉ាខូចចិត្តទៅមិនប្រាប់ថាកំពុងតាក់ទងជាមួយដុកទ័រ នេះថ្ងៃណាមួយគេគង់ទៅដឹងទីមិនចង់ប្រាប់គេពីនេះតែម្ដងទៅ មិនបានទេអាក្រក់ពេកហើយឲ្យគេមិនដឹងបន្តទៀតល្អជាង ប្រាអើយម៉ាក់ចង់លាក់បាំងសៀវប៉ាបន្តទៀតទុកគេជាកង់សកូឬយ៉ាងម៉េច មិនមែនទេម៉ាក់ខ្លាចគេឈឺចាប់ហើយយើងក៏គ្មានសិទ្ធិនិយាយរឿងនេះទុកឲ្យខឺឡានដោះស្រាយខ្លួនឯងទៅ អូននិយាយត្រូវណាស់បើសៀវប៉ាតាំងចិត្តមកហើយនោះកុំឲ្យគេអស់សប្បាយ សៀវប៉ាគួរឲ្យអាណិតណាស់ លោកអ៊ំយប់ជ្រៅហើយខឺឡាន់ចេញទៅជាមួយអ្នកណាមិនដែរទេ មិនដឹងទេខ្ញុំទៅចិត្តផ្លែឈើឲ្យចាំ ចាំ ផ្លែ ខ្ញុំជួយណាម៉ាក់ ណែកុំធ្វើមុខអញ្ចឹងអីមកចាំអ៊ំផឹកកំដរឯង ផឹក ផឹកតទៀតទៅ ហើយក៏ផឹកដល់ជក់ប្រាប់ថាជាឪពុកកូនគ្នា ខ្ញុំថាគេខ្លាចជាបែបនេះព្រោះសៀវប៉ាមិនឃើញបងមកវិញគេពិបាកចិត្តទៅផឹកស្រាបំបត្តិធុញបើបងមិនប្រាប់សៀវប៉ាពីរឿងដែលបងមានមិត្តប្រុសរឿងវាមិនចប់ទេ អ្នកណាមានមិត្តប្រុសនាងមានមិត្តប្រុសមែនទេ អាយ៉ាប្រើយគេស្វឹងយ៉ាងនេះឲ្យប្រាប់យ៉ាងម៉េចទៅ ណែ អេ សិញខឺឡាន់ញ៉ាំអាហារពេលព្រឹក ចាញ៉ាំអាហារពេលព្រឹក ខ្ញុំប្រាប់ហើយសុំទោសផងយប់មិញខ្ញុំស្វឹងខ្លាំងពេក គ្នាឯងផឹកប៉ុណ្ណឹងគឺពិតជាមិនអីនោះឡើយណា លើកនេះខ្ញុំសំណាងល្អខ្លាំងណាស់មិនអញ្ចឹងក៏មិនបានញ៉ាំអាហារពេលព្រឹកថ្វីដៃអ៊ំស្រីដែរតាមពិតខ្ញុំសង្ឃឹមថាបានញ៉ាំអាហារជាមួយនឹងគ្រួសារបែបនេះជារៀងរាល់ថ្ងៃ ឆាប់ញ៉ាំទៅនឹងអាចទៅធ្វើការ ចាំយើងទៅធ្វើការជាមួយគ្នាណោះ ល្អណាស់បាយបាយ គឺថា ស្អីថាសៀវប៉ាអញមានអ្វីចង់ប្រាប់ខ្ញុំមែនទេ ខ្ញុំមានរឿងចង់ប្រាប់នាងតែមិនដឹងថាត្រូវប្រាប់យ៉ាងម៉េចអូយ ហើយមកវិញហើយមកវិញហើយ ចាប់ពីពេលនេះទៅមិនបាច់លាក់ខ្លួននេះទៀតទេ ចាប់ពីពេលនេះខ្ញុំផ្ញើឲ្យជួយមើលមិត្តភក្តិខ្ញុំផងណាមានរឿងអីមានរឿងគួរឲ្យអបអរហេតុអីមានតែអ្នកមកអបអរអ មិន ញ្ចឹង ឃើញទេថាខ្សែកគេស្អាតណាស់ ចាំងពន្លឺព្រិចព្រិច តាមពិតនាងមិនចាំបាច់លាក់ទេទឹកមុខនាងបានបញ្ជាក់ប្រាប់ហើយ ហេធម្មតាខ្ញុំមិនសូវលេងសូសល់តែគេផ្ញើរូបមកទាំងយប់ទើបខ្ញុំចូលចុចទៅមើលហូលស្មានបដិថានាងចង់រៀបការ យប់មិញនាងទៅណាទៅណែហើយមិនដឹងទេហ៎គឺជាមួយនឹងដុកទ័រប្រកាសតាក់ទងគ្នាហើយណែឆាប់មើលទៅណែ សមើស្អីមើល ចាំងភ្នែកមែនតើ សមើ ណែមែនហើយ មើល ចាំងភ្នែកណាស់ ដុកទ័រនាំគេទៅ dinner រោបន្តិចណាស់សិងខឺឡាន់ណាអបផងណា សមើបន្តិចកុំអីសៀវប៉ាចាំតាណាអាយ៉ាថាសៀវប៉ាហេថាសៀវប៉ាហេប្រើយថាសៀវប៉ាសំតណាកុំខឹងអី ខ្ញុំមិនអីទេតាក់ទងគ្នាយូរហើយហ៎អូគ្រប់គ្នាដឹងទាំងអស់មានតែខ្ញុំទេដែលមិនដឹងនោះ អត់ទេពួកគេទៅតែដឹងមិនសាមញ្ញខ្ញុំមិនបានប្រាប់ពួកគេហើយខ្ញុំក៏មិនដឹងថាត្រូវប្រាប់អញយ៉ាងម៉េច ប្រាប់ខ្ញុំតាមត្រង់ទៅអូខ្ញុំស្មានថាយើងជាមិត្តភក្តិចិត្តដិតយើងរៀនជាមួយគ្នាប្រឡងចូលប៉ូលីសជាមួយគ្នាខ្ញុំគិតថានាងមានអ្វីនឹងប្រាប់ខ្ញុំមុនគេតាមពិតទៅមិនមែនទេបើថ្ងៃរៀបការក៏អីមិនគ្រប់ឲ្យខ្ញុំទៅឈរមើលក៏បានដែរណា ប្រើយឯងនិយាយបែបនេះធ្វើអីទៅខ្ញុំគ្រាន់តែរកឱកាសប្រាប់ឯងមិនតាន់បាន នាងរកឱកាសប្រាប់ខ្ញុំមិនបានឬក៏ចេតនាមិនប្រាប់ខ្ញុំទៅ ទោះខ្ញុំចេតនាពិតមែនព្រោះខ្ញុំមិនចង់ឲ្យឯងនឹងខូច ខ្ញុំមិនខូចចិត្តនោះទេខ្ញុំធ្លាប់ស្រឡាញ់នាង
តែនាងទៅស្រឡាញ់អ្នកផ្សេងខ្ញុំខូចចិត្តទៀតខ្ញុំខូចចិត្តនោះគឺនាងទុកខ្ញុំជាអ្នកក្រៅ អេថាសៀវប៉ាវខ្ញុំសុំទៅអញហើយណាកុំប្រាប់ថារឿងតូចប៉ុណ្ណឹងយើងឈប់ធ្វើជាមិត្តនឹងគ្នា អញ្ចឹងឲ្យខ្ញុំសុំទោសនាងផងចុះប៉ាខ្ញុំខ្សែធនហើយម្សិលមិញខ្ញុំចង់ទៅប្រាប់នាងនៅផ្ទះដំបងគេបង្អស់ព្រោះថាខ្ញុំទុកនាងគឺជាមិត្តភក្តិខ្ញុំ អេថាសៀវប៉ាវខ្ញុំសុំទៅណាអំប្រុសអំស្រីគាត់យ៉ាងម៉េចហើយអញយ៉ាងម៉េចហើយ ពួកគាត់ដឹងយូរហើយខ្ញុំដឹងចុងក្រោយគេទៀតផង អេនេះថាសៀវប៉ាវយើងនិយាយគ្នាសិនទៅមិនអីទេយើងអាចកែប្រែបាន អាឡានមិនគនាងមកលើកទូរស័ព្ទចឹងពួកយើងគឺត្រូវទៅស៊ើបរឿងក្តីថ្មីម្ដាមជាហៅនឹងទៅដែរ នាងទៅធ្វើការសិនចុះ ថាសៀវប៉ាវចាំខ្ញុំណារួចការងារឲ្យខ្ញុំទៅរក ម្ដាម មានរឿងអី ព្រឹកនេះម៉ោង7ជាងមានប្រជាជនប្រាប់ថាពេលដែលគេចេញមករត់ឃើញមនុស្សដេកនៅក្នុងគុម្ពឈើហើយពេលដែលឡានពេទ្យមកដល់ក៏ឃើញអ្នកស្លាប់លែងមានជីពចរទៅហើយអ្នកប្តឹងជាអ្នកស្រុកនៅទីនេះ ពួកឯងទៅសួរអ្នកប្តឹងក្រែងលោមានតម្រុយ Yes madam លោកជួយនិយាយរឿងឃើញស័ក្តិសមតិចទៅ ព្រឹកមិញពេលដែលខ្ញុំរត់តាមនេះខ្ញុំក៏បានឃើញមនុស្សស្រីដេកនៅលើដីហើយខ្ញុំក៏បានចូលទៅមើលពេលចូលទៅដល់ក៏ឃើញឈាមពេញក្បាលខ្ញុំភ្ញាក់ផ្អើលក៏ទេប្តឹងប៉ូលីសតែម្ដងទៅហ្នឹងណាពេលនោះនៅកន្លែងកាត់ហេតុមានទូលកម្នាក់ទៀតបែរហើយត្រង់ហ្នឹងគឺជាព្រៃគ្មានអ្នកណាទេ ហើយមានអ្វីកើតឡើងទៀតឬក៏អត់ អស់ហើយ អរគុណបានលោកនឹកឃើញអ្វីទៀតកុំភ្លេចប្រាប់ប៉ូលីស បាទអរគុណហើយណា ពេលនិតអត្តសញ្ញាណអ្នកស្លាប់ហើយភេទស្រីឈ្មោះសៀវអិនហ្វានអាយុ25ឆ្នាំជាស្រីកំដៅផឹកធ្វើការពេលយប់តាមបារតាមហាងលទ្ធផលក៏សាវិច័យប្រាប់ថាអ្នកស្លាប់អាចត្រូវរបស់រឹងវេក្បាលច្រើនដងដល់បាត់បង់ជីវិតក៏សាវិច័យថែមទាំងប្រាប់ថារយៈពេលស្លាប់ប្រហែលជាយប់មិញក្នុងចន្លោះម៉ោង2ទៅម៉ោង3 របួសលើក្បាលអ្នកស្លាប់គិតថាអាចកើតពីរបស់រឹងដូចជាពួកញញូលទ្ធផលឈាមមានជាតិអាល់កុលធ្លាប់មានអ្នកឃើញអ្នកស្លាប់ផឹកស្រានៅតូបអាហារតែមិនអះអាងថាពេលគេចេញពីតូបហើយបានផឹកស្រានៅកន្លែងផ្សេងទៀតឬក៏អត់នោះទេ ខ្ញុំពិនិត្យកាមេរ៉ាម្ដុំនឹងអស់ទៅហើយគេចេញពីធ្វើការហើយក៏ជិះតាក់ស៊ីទៅផ្ទះមាននៅឃើញនាងចុងក្រោយនៅច្រកជលភូមិហើយខ្ញុំសង្ស័យពេលនេះចុះពីឡានទៅហើយប្រកាសជាគេធ្វើបាបពេលដែលចុះដើរទៅផ្ទះហើយ មុននេះខ្ញុំជាមួយកៅសៅសួរអ្នកស្រុកម្ដុំនឹងហើយពួកគេប្រាប់ថាចំណុចកាត់ហេតុជាផ្លូវកាត់ធម្មតាគ្មានមនុស្សដែរហើយគ្មានកាមេរ៉ាសុវត្ថិភាពទើបគ្មានរូបពេលកាត់ហេតុ កាបូបដូចនឹងរបស់មានតម្លៃនៅជាប់ខ្លួនអ្នកស្លាប់អាចកាត់រឿងចោលប្លន់ចោលបានតើមែនទេ សម្លៀកបំពាក់អ្នកស្លាប់នៅរៀបរយគ្មានស្លាកស្នាមការរំលោភមិនមែនរំលោភយើងមិនទាន់ដឹងកម្លាំងជំរុញចិត្តជនល្មើសទេ បើមិនបានប្លន់ទ្របមិនបានរំលោភអញ្ចឹងព្រោះអីសំសឹកអី អញ្ចឹងចុះតាមតម្រុយដែលយើងមានយើងកុំអាលកាត់ភាពទៅរួចគ្រប់យ៉ាងគ្រប់គ្នាទៅស៊ើបអ្នកជំវិញអ្នកស្លាប់មើលថាអ្នកណាគួរសង្ស័យជនល្មើសអាចចង់ចាត់ការចំពោះតែស្រីទៅផ្ទះយប់ខ្ញុំនឹងឲ្យមនុស្សទៅស៊ើបតាមហាងអាហារហាងស្រាថាមានតម្រុយដែរទេ Yes Yes, sir. sir. អ្នកបងកុំថាខ្ញុំមាត់ច្រើនណាពីអ្នកនេះស្អាតត្រង់ណាខ្ញុំស្អាតជាងឡើង10ដងអ្នកបងយក មែន ស្រប ហើយមែន ទេ ហើយនាងស្អាតជាងគេ អេជេសាន់មិនទំនេរមកមើល TV ជាមួយពួកយើងមិនទៅដេតទេហ៎ ថ្ងៃនេះខ្ញុំអត់មានដេន អ្នកបងកើតរឿងហើយពួកគេច្បាស់ជាបែកគ្នាហើយ ហើយយ៉ានាងកុំនិយាយផ្ដេសផ្ដា វាមិនអាចទេខ្ញុំគ្រាន់តែនិយាយលេងកុំឲ្យធុញថំ អាឡូ សុំទៅផងមុននេះប្រជុំទើបមិនបានខលទៅវិញយប់នេះខ្ញុំត្រូវធ្វើការទៀតចេញពីធ្វើការចាំខលរកណា អូខេអញ្ចឹងអូនប្រយ័ត្នខ្លួនផងណា ខ្ញុំត្រូវដាក់ចុះឲ្យពួកគេឲ្យទៀតហើយ បាយបាយ ហេឃើញឡាន់ទេមកហ៎ មួយរយៈនេះខើឡាន់រវល់ណាស់មែនទេកូនហៅគេមកហូបបាយផងចាំម៉ាក់ស្ងោរស៊ុបបើកម្លាំងឲ្យ ម៉ាក់នេះម៉ាក់ចុះស្និទ្ធជាមួយនឹងខើឡានហើយមិនក៏ខ្ញុំមិនដឹងអញ្ចឹង អេមិញដឹងពេលម៉ាឯងទៅមន្ទីរពេទ្យនិយាយជាមួយខើឡាន់ត្រូវគ្នាណាពេលនេះម៉ាឯងស្រឡាញ់ខើឡាន់ណាស់ដល់ទុកគេជាកូនស្រីទៅហើយថ្ងៃមុនយកគ្រឿងអលង្ការមកសួរមីងថាគួរទុកអាណាឲ្យខើឡាន់ យ៉ាងម៉េចនឹងខើឡាន់ជានារីល្អចេះយកចិត្តទុកដាក់ហើយម៉ាក់គេក៏ព្រមអោនឲ្យម៉ាក់ហើយ អ្នកស្រីហ្វាងខានជួបគ្នាយូរហើយ គឺអញ្ចេះទេ
ខ្ញុំទើបនឹកឃើញថានៅមានគូប៉ុងចុះតម្លៃទើបខ្ញុំចង់នាំប្អូនថ្លៃមកសាក់ប្រានតែ មែនហើយលើកមុនបងថ្លៃខ្ញុំមកម៉ាស្សាមុខនៅទីនេះហើយមានអារម្មណ៍ថាស្បែកទុនក្មេងជាងវ័យ10ឆ្នាំទើបខ្ញុំចង់មកសាក់មើលដែរ ព្រោះអ្នកស្រីហ្វាងថែស្បែកបានល្អ និយាយតាមត្រង់ពេលនេះក្មេងពីរនាក់តាក់ទងគ្នាហើយកុំធ្វើឲ្យពួកគេពិបាកចិត្តអីពីមុនពួកយើងធ្លាប់មានទំនាស់អីក៏បំភ្លេចវាចោលទៅល្អទេ ដុកទ័រហ្វាងសង្ហានណាស់ថែមទាំងរៀនពូកែខើឡានបានតាក់ទងជាមួយគេខ្ញុំក៏ទុកចិត្តហើយ មែនហើយចាប់ពីពេលនេះទៅបងទាំងពីរខ្លាចជាសាច់ញាតិហើយពេលនេះត្រូវចេះសាមគ្គីគ្នាយល់ស្របទេ តែដឹកខ្ញុំបានឮដូចជាមិនមែនចឹងទេ អេពេលនេះមិនបានស៊ើបក្តីការពិតមិនសំខាន់ទេដែលសំខាន់ពេលនេះគឺពួកយើងសុខចិត្តថយម្នាក់មួយជំហានហើយដើម្បីឲ្យពួកកូនតាក់ទងគ្នាយ៉ាងសប្បាយចិត្តគិតឲ្យហើយទៅថាចង់រៀបការពេលណា ខ្ញុំបានគិតវិញឆ្ងាយម្លឹងទេ មិនពិតទេដឹងមីងនៅស្អាតនៅក្មេងអាចចាំបានតែភាពក្មេងរបស់ម៉ាក់ឯងមានពេលកំណត់មើលចោះទឹកមាត់ហៀដល់នេះហើយឆាប់រៀបការទៅ យើងមិនប្រញាប់ទេបើកូនយើងមករៀបការនឹងបាននៅជាមួយយើងរហូតទៅ អេមើលខាងនេះទៅមើលមុខមនុស្សមាត់នឹងចិត្តមិនដូចគ្នាទៅ យ៉ាងម៉េចហ៎ ខ្ញុំចង់មើល TV ខ្ញុំចង់មើល TV ខ្ញុំធ្វើកំណត់ត្រាការបង្រៀនលោករួចហើយដាក់នៅលើតុលោក អរគុណហើយឆាប់ទៅផ្ទះចុះកុំធ្វើដល់យប់ជ្រៅពេក អូខេខ្ញុំជួយទិញកាហ្វេឲ្យលោកហើយតារាងថ្ងៃស្អែកចាំនិយាយគ្នាពេលក្រោយ សុំទោសយើងជាប៉ូលីសធ្លាប់ឃើញមនុស្សស្រីនេះទេ ធ្លាប់ឃើញដែរទេ អត់ទេសុំទោសផង អចោះត្រង់នេះហើយអរគុណ សុំទៅផងសុំសួរបន្តិចប្រហែលថ្ងៃមុនពួកលោកបានមកហូបបាយនៅហាងនេះទេ បានមក 3ថ្ងៃមុនបានឃើញស្រីម្នាក់នេះដែរទេ គេជាស្រីកំដរផឹកស្រាឃើញលក់បៀតាមហាងម្ដុំនេះតែថ្ងៃនេះមិនបានឃើញគេទេ អរគុណ មីងមានរបស់ឆ្ងាញ់ណាស់ម៉ាស៊ីតេ បងស៊ី យ៉ាងម៉េចមានតម្រុយទេនឹង អត់ទេ ខ្ញុំទៅមើលខាងមុខ ខ្ញុំទៅមើលខាងនោះ មានអីតែតងគ្នា មានរបស់ឆ្ងាញ់ណាស់ម៉ាស៊ីតេ Hello លោកកំរិតហេកំរិត Alo សេប៉ាវ សូមទោសផងអាឡាន់ខ្ញុំមិនគួរខឹងដាក់នាងទេខ្ញុំលែងអីហើយ ហើយយ៉ាប៉ុណ្ណឹងសិនចុះពេលនេះការរឿងធំហើយ មានរឿងអី កំភ្លើងខ្ញុំបាត់ប៉ុណ្ណឹងសិនចុះ ផ្ញើទីតាំងឲ្យខ្ញុំមកខ្ញុំទៅរកនាងភ្លាម អូខេចាំមកផ្លែតផ្ញើទៅហើយ ខ្ញុំនៅចិត្តនេះកំពុងទៅហើយមិនហើយរកឃើញដែរទេ អត់ទេរកមិនឃើញទេ មិនអីទេចាំខ្ញុំជួយរក
ឈប់សិនខ្ញុំរាយការណ៍ទៅបងសឺវិញល្អជាងប្រាប់គាត់ថាកំភ្លើងខ្ញុំបាត់ បងស៊ឺគោរពច្បាប់ណាស់គាត់ច្បាស់ជាប្រាប់ប្រទេសខ្មាំងបើមានប្រវត្តិនាងច្បាស់ជាពិបាកមិនខានទេ ហើយអញ្ចឹងឲ្យធ្វើយ៉ាងម៉េចគាត់នៅម្ដុំនេះដែរគាត់ច្បាស់ជាមកទីនេះប្រកាសជាដឹង កុំព្រួយអីយើងពីរអ្នកជួយរកគ្នាប្រកាសជាអាចរកឃើញឆាប់ឡើង ហើយបងសឺទេមកហើយអាឡូបងសឺ មិនក៏ខាងនេះមានតម្រុយអីទេ មិនបានអ្វីទេ ម្ដាមជឿទេមកប្រាប់ថាឲ្យសម្រាប់នាងនៅណាពួកយើងទៅទទួល គឺខ្ញុំមិនបាច់ទេខ្ញុំទៅផ្ទះខ្លួនឯងបាន ចឹងពួកយើងមិនទៅយកនាងទេនាងចាត់ការខ្លួនឯងចុះ ចាបានបាយបាយ បានហើយរកបន្តទៀតទៅ អាយ៉ារកឃើញហើយសៀប៉ាអរគុណហើយឯងរកឃើញពិតមែនអស្ចារ្យមែន នាងចាំទុករឿងយប់នេះដឹងតែយើងពីរអ្នកបានហើយ ខ្ញុំដឹងហើយ នាងមកគឺល្អណាស់បានឃើញសាកសពមនុស្សស្រីត្រូវគៀបបែកក្បាលហើយមេជាមួយនឹងបងស៊ឺកំពុងនៅកន្លែងកាត់ហេតុពួកយើងឆាប់ទៅ ម្ដាម យ៉ាងមិនដែរ ប្រហែលជាម៉ោង 10 មានមនុស្សឆ្លងកាត់ឃើញសាកសពមនុស្សស្រី វាយក្បាលដល់ថ្នាក់នេះព្រៃផ្សាយពេកហើយដឹងអី ពិសោធន៍សាកសពនឹងថតរូបហើយចាំយកផុតតាំងទៅបន្ទប់ឡែប ឃើញអ្វីជាប់ខ្លួនខ្លះទេ ពិនិត្យមើលហើយគ្មានស្លាកស្នាមត្រូវរំលោភ ក្នុងកាបូបនៅមានលុយសុទ្ធទៀត ណែត្រង់នេះមានឯកសារសកលវិទ្យាល័យឈៀនហាំងឈ្មោះអ៊ីសេយុន អេដៃ មែនហើយអេដាអ៊ី នាងស្គាល់គេឯង ជំនួយការរបស់ដុកទ័រ មនុស្សស្រីទៀតហើយថែមនឹងត្រូវវាយក្បាលដូចជារឿងក្តីមុនអញ្ចឹង ហើយមិនបានប្លន់ទ្រាប់មិនបានរំលោភដែរ តែតើសាកលវិទ្យាល័យនិងគ្រួសារគេចង់ដឹងថាគេនិយាយជាមួយអ្នកណាចុងក្រោយគេ ជាម្ដាម ខើឡាន់ឆែកកាមេរ៉ាម្ដុំនេះផងខើឡាន់ ម៉ាដាមយកមិញខ្ញុំជាមួយបងសឺមកសើបម្ដុំនេះរួចឲ្យខ្ញុំក៏មកត្រង់នេះម្នាក់ឯងខ្ញុំថាយកមិញខ្ញុំឃើញឃាតករ អរុនសួស្ អ ដី រុណសួស្ដីអេដាមិនទាន់មកទេ នៅទេមិនឃើញគេតាំងពីព្រឹកម្លេះធម្មតាគេមិនដែលមកយឺតទេ ត្រូវហើយធម្មតាមិនដែរអញ្ចឹងទេចាំខ្ញុំទៅរកគេ អាឡូការរឿងជាមួយនឹងអេដា បងមិនអីទេ រកឃើញជនសង្ស័យហើយនៅ ពួកយើងកំពុងតែសើបមើលតាមកំណត់ត្រាបងជាអ្នកចុងក្រោយដែលតាក់ទងអេដាទើបយើងចង់សួរព័ត៌មានលម្អិត យកមិញម៉ោង 11:37 នាទីគេផ្ញើសារមករកខ្ញុំប្រាប់ខ្ញុំថាត្រៀមកំណត់ត្រាថ្ងៃស្អែកទុកឲ្យហើយខ្ញុំប្រាប់ឲ្យគេឆាប់ត្រឡប់ទៅកុំឲ្យជប់ជ្រៅពេកហើយគេតបខ្ញុំថាអូខេ ពួកខ្ញុំបានសួរឲ្យមាននិស្សិតឃើញគេចេញពីសាលាប្រហែលជាម៉ោង 12 យប់ហើយក៏បានឡើងតាក់ស៊ីតាមការប៉ាន់ស្មានម៉ោងដែលគេស្លាប់គឺចន្លោះពីម៉ោង 1 ដល់ម៉ោង 4 មានន័យថាគេត្រូវសម្លាប់ពេលចេញពីសាលា ថាមិនត្រូវទេ មិននិយាយបែបនេះ មើលតាមទិន្នន័យបើគេចង់ទៅផ្ទះក៏មិនគួរឆ្លងកាត់ចំណុចកាត់ហេតុម្ដុំកាត់ហេតុមានហាងអាហារគេអាចណាត់មិត្តភ័ក្តិបងដឹងទេថាគេមានមិត្តប្រុសឬអត់ មានគេធ្លាប់ប្រាប់ខ្ញុំថាមិត្តប្រុសរបស់គេធ្វើការនៅឯស្រុកក្រៅវីដេអូខលរកគ្នារាល់យប់ស្នេហាពួកគេថិតថេរល្អណាស់ បងដឹងទេថាគេមានមិត្តភ័ក្តិចិត្តដិតឬក៏អត់យកមិញពេលថ្មហ្នឹងគេបានណាត់មិត្តភ័ក្តិទុកឬក៏អត់ បងមិនដឹងទេ អូខេហើយលោកដឹងទៀតថាធម្មតាពេលដែលគេចេញពីធ្វើការចូលចិត្តទៅណា ខ្ញុំនឹកឃើញអ្វីហើយប៉ុន្តែខ្ញុំត្រូវទៅសាលាទៅប្រកាសចិត្ត អូខេពេលនេះបងសឺសើបនៅសាលាតែជាមួយគ្នាទៅ អរគុណហើយបើមានអីចាំតាក់ទងគ្នាទៀតណា អរគុណដុកទ័រ បងសឺពួកយើងទៅសាកសួរដុកទ័ររួចគាត់ប្រាប់ថាជីវិតស្នេហាអេដាប្រកបដីគ្មានរឿងជាមួយអ្នកណាទេ មុននេះខ្ញុំសួរមិត្តរួមការងារហើយពួកគេប្រាប់ថាអេដាចូលចុះជាមួយគ្រប់គ្នាពួកនាងមួយកំពុងតែប្រមូលផតតាំង ពួកយើងឆាប់ទៅ អូដុកទ័រ
លេខាលោកចូលចិត្តឆ្មាដល់ហើយ មែនហើយគេស្រឡាញ់ឆ្មាណាគេចូលចិត្តមើលឃ្លីបឆ្មាក្នុងអ៊ីនធឺណិតបានឃ្លីបណាល្អមើលគេនឹងផ្ញើឲ្យខ្ញុំមើលដែរ មើលតាមប្រវត្តិការប្រើអ៊ីនធឺណិតក្រៅពីរឿងការងារក៏មានបទសន្ទនាពាក់ព័ន្ធនឹងឆ្មាអនាថា គេធ្លាប់ប្រាប់ខ្ញុំថាធ្វើជាអ្នកស្ម័គ្រចិត្តឲ្យចំណីឆ្មាអនាថា ណាទាំងអស់គ្នាមើលចុះចំណីឆ្មាទាំងអស់នេះនៅថ្មីនៅឡើយទេគេយកទៅទើបទៅអស់ពីកំប៉ុងវិកាយប័ត្រប្រាប់ថាពេលទទួលអីវ៉ាន់គឺម្សិលមិញពេលព្រឹក គេស្រឡាញ់ឆ្មាណាស់ហេតុអីឲ្យដឹកចំណីឆ្មាមកសាកលវិទ្យាល័យហេតុអីមិនឲ្យដឹកទៅផ្ទះ គេធ្លាប់ប្រាប់ខ្ញុំថាគ្រួសាររបស់គេចាញ់រុំឆ្មាទើបចិញ្ចឹមឆ្មានៅផ្ទះមិនបានដូច្នេះហើយទើបយកពេលទៅមើលឆ្មាអនាថាវិញជប់សិននេះជាកន្លែងកាត់ហេតុមែនទេ មែនហើយ បើខ្ញុំស្មានមិនខុសទេយកមិញពេលទៅចេញពីសាលាគេទៅឲ្យចំណីឆ្មាក្រោយមកក៏ជួបជាមួយនឹងជនល្មើសសុំទៅមើលចំណុចកាត់ហេតុបានទេ អធិការលីក្រុមពិនិត្យផតាំងត្រូវចាំយូរប៉ុណ្ណាពួកគេចង់យកផតាំងទៅបន្ទប់លេបហើយ បន្លាយពេលពួកគេសិនចាំដុកទ័រមកសំគិតគ្នា អធិការលី ដុកទ័រខឺឡាន់ប្រាប់ថាលោកមានតម្រុយរកឃើញអ្វីហើយមែនទេ ខ្ញុំមើលរឿងក្តីទាំងអស់នេះហើយល្មមអាចមើលដឹងខ្លះ មកហើយ អេដាដឹងថាទីនេះមានឆ្មាអនាថាច្រើនដូច្នេះពេលទៅចុះពីឡានក៏យកចំណីឆ្មាដើរទៅខាងនោះគេបានកំពុងដើម្បីឲ្យឆ្មាស៊ីគេលេងជាមួយឆ្មាយ៉ាងសប្បាយហើយតាំងចិត្តគេមិនដឹងខ្លួនទេថាឃាតករដើរមកខាងនេះឃាតករត្រៀមការរួចទៅហើយវាកាន់អាវុធឈាមខ្ទាតពេញកន្លែងដូច្នេះមិនបានក្បិតតែជារបស់រឹងខ្ញុំថាប្រហែលជាញញូដងញញូមិនវែងស្រួលដាក់តាមខ្លួនគឺស្រួលយកមកប្រើជនល្មើសប្រៃផ្សៃណាវាវាយក្បាលអេដាមួយញញូអេដាគេនៅមានសតិគេឃើញមុខជនល្មើសដឹងថាគេឃើញកាន់តែសប្បាយចិត្តវាយខ្លាំងដូចដើមជនល្មើសវាយបន្តទៀតអេដាអស់កម្លាំងតតាំងគេប្រើកាបូបយកមកបាំងរួចហើយក៏យករបស់ដែលជ្រុះចេញមកគប់ដាក់ជនល្មើសក៏រងជាប់ ជាម៉ាដូចគ្នារកឃើញនៅក្នុងអ៊ីហ្វីស ស្មានមិនដល់ថាឃើញផតាំងនេះ ចុងក្រោយជនល្មើសក៏មកដោះលែងនាងទុកនាងជានុយពេលសម្លាប់នាងហើយក៏អស់ចិត្តរួចហើយក៏ដើរទៅច្រកខាងក្រោយអូនប្រាប់ថាគេទៅខាងណា ទៅខាងនោះខ្ញុំនៅខាងនោះឃើញជនសង្ស័យឈរនៅខាងនេះគេរត់ទៅខាងក្រៅទើបខ្ញុំរត់តាមគេទៅតែពេលចូលទៅហើយខ្ញុំក៏មិនឃើញគេខ្ញុំរត់ផឹងរមើគេផងរួចហើយគេក៏ផុសមកត្រង់នេះគេក៏វាកំភ្លើងខ្ញុំធ្លាក់ខ្ញុំរេរ៉េថាគួររកកំភ្លើងសិនឬក៏ដេញតាមរកគេបន្តទៀតចុងក្រោយគេក៏រត់បាត់ខ្ញុំមើលឃើញគេរត់ចេញពីច្រកនេះរួចហើយខ្ញុំក៏នៅទីនេះដើម្បីរកកំភ្លើង បានន័យថាយកមិញពេលទៅខ្ញុំទេទៅរត់នាងប្រាប់ថាទៅទទួលតាមពិតនិយាយអីថាកំពុងទៅរកកំភ្លើងហេតុអីពេលនេះនាងអត់ប្រាប់ខ្ញុំហេតុអីទៅមិនក៏លាក់នឹងខ្ញុំ សុំតែបងស៊ឺព្រោះក្រោយមកខ្ញុំរកកំភ្លើងឃើញទើបខ្ញុំមិនបានរាយការណ៍ នាងត្រូវសរសេររបាយការណ៍រឿងកំភ្លើងបាត់ឲ្យខ្ញុំផងខ្ញុំនឹងគិតបញ្ជីតាមក្រោយ ចាម៉ាដាម បានហើយរឿងនាងគិតទុកតាមក្រោយវិភាគបន្តទៀតទៅ អូនប្រកាសហើយថាគេនៅខាងនេះ ប្រកាស ហេតុអីមានផ្លូវបំបីជាច្រើនមកទៅត្រូវរើសយកផ្លូវនេះ ឬគេមកឡើងតាក់ស៊ី មិនមែនទីនេះមិនជាកន្លែងកាក់តាក់ស៊ីទេតែជាកន្លែងតាក់ស៊ីដូវេនគេមកយកឡាន អូអេដាជាមួយអ្នកស្លាប់លើកមុនជិះតាក់ស៊ីមុនស្លាប់ដូចគ្នា រឿងក្តីកាត់ឡើងនៅម្ដុំហាងអាហារដែលស៊ីអ៊ុនហ្វាន់ធ្វើការហើយអ្នកស្លាប់ទាំងពីរនាក់ក៏ឡើងជិះតាក់ស៊ីហើយពាក់ព័ន្ធនឹងអ្នកបើកតាក់ស៊ី ឃាតករពាក់ខោអាវប្រផេះ មែនហើយហេតុអីក៏បងដឹង 25ឆ្នាំមុនមានរឿងឃាតកម្មជាប់គ្នា4នាក់ដែលមិនទាន់បានបបែកតម្រុយសំខាន់នោះគឺអ្នកបើកតាក់ស៊ីប្រើញញូវាយក្បាលហើយពាក់ខោអាវប្រផេះ
25ឆ្នាំមុនមានឃាតករជាប់គ្នាម្នាក់គឺអ្នកកសែតដាក់រហស្សនាមគេថាឃាតកររាត្រី ខ្ញុំធ្លាប់បានឮគេពាក់ព័ន្ធនឹង4រឿងក្តីអ្នកស្លាប់ទាំងអស់ជាស្ត្រីអាយុក្រោម40ឆ្នាំ និយាយឲ្យត្រូវនោះគឺអាយុចន្លោះ25ទៅ35ឆ្នាំសក់វែងត្រឡប់ទៅផ្ទះយប់ជ្រៅចំណុចដូចគ្នាគឺបាត់ខ្លួនក្រោយពេលជិះតាក់ស៊ីព្រោះពេលដែលឃើញសាកសពឃើញថាត្រូវញញួរដំក្បាលមិនមែនត្រឹមតែមួយញញួរទេតែដំបន្តរហូតដល់ស្លាប់ក្រោយប៉ូលីសធ្វើការស៊ើបអង្កេតហើយសង្ស័យថាឃាតកររាត្រីគឺជាអ្នកបើកតាក់ស៊ីហើយធ្លាប់មានមនុស្សឲ្យតម្រុយពេលមានឃាតករធ្វើសកម្មភាពសម្រាប់គេពេលអាវពណ៌ប្រភេទតែប៉ូលីសតាមរកមិនឃើញ25ឆ្នាំមុនសម្រាប់ស្រីចុងក្រោយហើយក៏បាត់ខ្លួនទៅដូចជាបាត់ពីលើលោកនេះអញ្ចឹង បានន័យថាធៀបនឹងរឿងក្តីទាំងពីរដែលទើបនឹងកើតឡើងមានភាពដូចគ្នាច្រើនរឿងក្តីទី1អ្នកស្លាប់ដល់ម៉ោងចេញពីធ្វើការក៏ឡើងឡានតាក់ស៊ីក្រោយមកមានមនុស្សឃើញសាកសពនៅម្ដុំផ្ទះនាងស្លាប់ដោយសារតែត្រូវគេដំក្បាល រឿងក្តីទី2អ្នកស្លាប់នៅសាលាដល់យប់ជ្រៅពេលត្រឡប់ក៏ឡើងជិះតាក់ស៊ីដូចគ្នាក្រោយមកក៏ត្រូវមនុស្សដំក្បាលខឡាន់ក៏ឃើញជនសង្ស័យគេពាក់អាវក្រៅប្រភេទដូចគ្នាតាក់ស៊ីអាវក្រៅពណ៌ប្រភេទដំក្បាលឃាតករម្នាក់នេះប្រើវិធីដូចគ្នានឹងឃាតកររាត្រីកាលពី25ឆ្នាំមុន ដែលដូចគ្នាគឺ25ឆ្នាំមុនរឿងក្តីទាំង4អ្នកស្លាប់ត្រូវរំលោភតែរឿងទី2គឺអត់មាននោះទេ តាមកោសវិច័យអ្នកស្លាប់ទាំងពីរត្រូវរបស់រឹងសំពងចំក្បាលដល់ស្លាប់ប៉ាន់ស្មានថាអាវុធជាញញួរដែកទំហំ25ទៅ30មីលីម៉ែត្រមើលតាមអង្សារបស់អ្នកស្លាប់គឺការប៉ាន់ស្មានដល់ខ្សែភ្នែកជាល្មើមានកម្ពស់ពី175ទៅ185សង់ទីម៉ែត្ររឿងក្តីចៅគម្លាត25ឆ្នាំរឿងក្តីពីនេះជនល្មើសជាមនុស្សតែមួយកាលពី25ឆ្នាំមុនអត់ រឿងនេះនៅអាងមិនទាន់បានទេមានរឿងមួយដែលប្រកាសបាននោះឃាតករថ្មីបង្ហាញខ្លួនហើយ ដុកទ័រលើកនេះខ្ញុំត្រូវការឲ្យលោកជួយពិតមែននេះជាឯកសាររឿងក្តីថ្មីហើយខាងនេះវិញជាឯកសារឃាតកររាត្រីលើកគ្រប់យ៉ាងឲ្យលោកហើយណា ខ្ញុំបានឲ្យកូនចៅទៅស៊ើបហើយសង្ឃឹមថានឹងបានតម្រុយច្រើនជាងនេះ ដើម្បីអេដាខ្ញុំនឹងឆាប់តាមរកឃាតករឲ្យឃើញខ្ញុំមិនព្រមឲ្យកើតរឿងបែបនេះទៀតទេ ថាវសៀវប៉ាវអញមកហើយយី គ្មានទេចៃដន្យខ្ញុំមកធ្វើការនៅម្ដុំនេះទើបមកបបួលនាងទៅហូបបាយ ថ្ងៃនេះទៅមិនបានទេខ្ញុំចេញទៅទិញបាយប្រអប់កំពុងទៅស៊ើបរឿងក្តីធំយប់ដែលលេខាស្លាប់អ្នកក៏វាកំភ្លើងពីដៃខ្ញុំអាចជាជនសង្ស័យ នាងរាយការណ៍រឿងបាត់កំភ្លើងហើយ រាយការណ៍ហើយម្ដាមជាវក៏ប្រាប់ឲ្យខ្ញុំសរសេររបាយការណ៍ឲ្យធ្វើយ៉ាងម៉េចទៅបើគាត់សួរខ្ញុំចាំបាច់គឺត្រូវតែប្រាប់ឯងខឹងដែលខ្ញុំមិនស្ដាប់ឯងនិយាយរឿងដែលធ្វើបាត់កំភ្លើងអី ខ្ញុំមិនឲ្យនិយាយព្រោះតែបំណងល្អប៉ុណ្ណោះ តែខ្ញុំបានឃើញជនល្មើសរឿងធំបែបនេះមិននិយាយមិនបាននោះទេ ទោះជាត្រូវនិយាយក៏មានវិធីច្រើនដែរហើយនៅហើយចោះដោយខ្ញុំធ្វើរឿងមិនល្អហ៎ហើយឈប់ហូបហើយខ្ញុំទៅសិនហើយ ថាវសៀវប៉ាវឯងនៅចាំឆ្នាំនោះបានដែរទេការយើងនៅរៀនសាលាប៉ូលីសជួបមនុស្សស្រីស្រែកថាចៅប្លន់នោះ ម្នាក់ដែលឆ្លោះគ្នាជាមួយប្តីយើងគិតថាប្រុសម្នាក់នេះសម្អាងខ្លួនជាប្តីយើងស៊ូជាមួយគេឡើងយូររួចហើយសង្កត់លើគេចុងក្រោយប្រុសម្នាក់ហ្នឹងគឺជាប្តីគេពិតមែនហ្នឹង ហើយយើងក៏ធ្វើឲ្យគេឈឺខ្លួនទៀត ចង់បន្ទោសខ្ញុំទៀតហើយហ៎កាលនោះខ្ញុំប្រាប់នាងថានៅឲ្យស្ងៀមកុំឲ្យនាងរាយការណ៍ប្រាប់មេ តាមពិតខ្ញុំដឹងទោះមរិកាក៏គ្មានអ្វីដែរតែកាលនោះពួកយើងឆេះឆាវពេកស្ទុះចេញទៅមុននឹងដឹងស្ថានភាពខ្ញុំមានអារម្មណ៍មិនសប្បាយចិត្តមករហូតដល់ខ្ញុំរាយការណ៍រឿងនេះតាមការពិតទាំងអស់បានខ្ញុំធូរចិត្តឈប់តានតឹងក្នុងចិត្ត ជាកំហុសខ្ញុំរាល់លើកខ្ញុំមិនល្អធ្វើឲ្យនាងមិនសប្បាយចិត្តណា មិនមែនទេតែការពិតក៏បន្តិចដែរ នៅមានចិត្តទៀតមែនដែរទេនាងធ្វើបែបនេះនិយាយជាមួយខ្ញុំតាមត្រង់មកពួកយើងកុំធ្វើអានេះអានោះល្អជាង ស្អីគេអានោះស្អី ខ្ញុំដឹងខ្លួនឯងច្បាស់បើខ្ញុំធ្វើមិត្តប្រុសនាងមិនបានហើយយើងនិយាយគ្នាក៏មិនសូវយល់វិធីទប់ទល់ក៏ខុសគ្នាដែរអូខេខ្ញុំយល់ហើយខ្ញុំដឹងហើយ ផ្ដាស់មែនថាវសៀវប៉ាវឯងណាល្អជាមួយខ្ញុំនឹងគ្រួសារណាខ្ញុំបន្តឯងមិនបានយើងស្គាល់គ្នាយូរហើយទោះពេលខ្ញុំបង្ករឿងឬគ្មានក្តីសោកឯងក៏នៅក្បែរខ្ញុំរហូតចាំជួយខ្ញុំពេលខ្ញុំបង្ករឿងក៏នឹកឃើញឯងមុនគេព្រោះខ្ញុំជឿចិត្តឯងសន្យាថានឹងជួយខ្ញុំឯងជាអ្នកក្រៅមិនបានខ្ញុំទុកឯងជាគ្រួសារយូរហើយ គ្រួសារបែបម៉េច គ្រួសារបែបម៉េចនៅមានមុខមកសួរទៀតគឺបងប្រុសនឹងហើយ ប
បងហ៎ខ្ញុំខាតដើមស្លាប់ហើយ ខ្ញុំទេខាត់ដើមនោះព្រោះខ្ញុំជាប្អូនស្រីដ៏ perfect ឯងដឹងទេ អត់ទេនាងហៅខ្ញុំថាបងខ្ញុំព្រឺសបល់ណាស់ បង ថែមទាំងជាអ្នកបម្រើនាងទៀត បងបានធ្វើបងប្រុសថ្ងៃដំបូងអារម្មណ៍យ៉ាងម៉េចដែរ រភើបចិត្តណាស់ចង់ប៉ៅនាងឲ្យអស់ពីខ្លួនតែម្ដងហើយនេះ ហ្វាលើជីនម៉ាក់ខ្ញុំគួរឲ្យធុញខ្ញុំឡើងទៅយកកៅអៅមកផ្លែតក៏សួរដេញដើមមិនព្រមឈប់ខ្ញុំប្រាប់ថាមកធ្វើការជាមួយបងតែម៉ាក់គិតថាយើងចេញទៅដើរលេងជាមួយគ្នា អាចព្រោះថាម៉ាក់បារម្ភពីអូនក៏ថាបាន ត្រូវហើយខ្ញុំឆង់តាខ្ញីមកឲ្យបងបំពេញសុខភាពច្រើនថ្ងៃនេះបងរវល់ខ្លាំងត្រូវតែបន្ធូរអារម្មណ៍បន្តិច អូនល្អជាមួយបងមែន មិនដែរមានអារម្មណ៍ធូរស្រាលខ្លះទេ ធូរស្រាលហើយ ប៉ុន្តែបងនៅគិតមិនឃើញ គិតអ្វីមិនឃើញ វិធីចាត់ការរបស់ជនល្មើសផ្លាស់ប្ដូរគឺជាមនុស្សតែមួយឬក៏មិនមែនបើមែនហើយបើសិនជាចោលកម្រិតយូរទៅដល់ទៅ25ឆ្នាំគឺមិនមែនគ្រាន់តែជាពួកធ្វើត្រាប់ចុះហេតុអីក៏គេធ្វើត្រាប់តាមគិតកោរាត្រីមូលហេតុជាអ្វី អូហូសំណួរច្រើនមែនតើមិនអីទេអូនជឿថាបងច្បាស់ជារកមុខឃាតករឃើញ តែអូនជាប៉ូលីសណាពេលនេះបោះរឿងមកឲ្យបងហើយ អូនក៏ធ្វើការដូចគ្នាដែរហើយអូនក៏ជួយឲ្យបងធូរស្រាលបានដែរបងមិនចូលចិត្តអី ជុលចិនមកបន្ទូអារម្មណ៍តិចទៅភ្លៀងធ្លាក់ហើយ ចូលមក មិនក៏ភ្លៀងខ្លាំងម្ល៉េះ សង្ស័យមេចង់ឲ្យពួកយើងបានសម្រាកឲ្យពួកយើងបានរំបន្តិច អូនសាមអស់មេរី នេះវេននាងហើយ មេរី